បាទថ្ងៃនេះយើងមកសិក្សាអំពីការឆាយភាពដាបនៃគ្រឿងបង្គុំតាមបទដ្ឋានអឺរ៉ុបឬយើងហៅជាភាសាអង់គ្លេសថា deflection check by Eurocode 2និយាយរួមទៅភាពដាបមានសារៈសំខាន់ណាស់នៅក្នុងការប្រើប្រាស់នៃអគារលំនៅឋានអគារ office ឬក៏អគារផ្សេងៗទៀតដោយពេលដែលឧបមាថាបើសិនជាប្លង់សេមួយវាដាបដូចបន្ទាប់នេះអញ្ចឹងឧបមាថាវាជាប្លង់សេអញ្ចឹងណាពេលវាដាបអញ្ចឹងទៅវាអាចក្រោវាស្អិតជាប់លើហ្នឹងវាអាចផ្ទាត់ក្រោផ្ទាត់អីមកលើប៉ោងផ្ទុះក្រោផ្ទុះអីចឹងអាហ្នឹងសិតមកពីភាពដាបហើយមួយទៀតតកតងនឹងទ្វារប្អួយខ្លះរបៀបថាពេលដែលនេះទៅវាគៀបវាបិទបើកទៅវាគៀបខ្លាំងអាហ្នឹងគឺដោយសារតែភាពដាបនៃធ្នឹមឡាំងតូនឹងដែរឥឡូវដើម្បីជៀសវាងពីបញ្ហាទាំងអស់ហ្នឹងបទដ្ឋានអឺរ៉ុបគេមិនមែនថាមិនឲ្យមានដាបទេធម្មតាគ្រឿងបង្គុំវាតែងតែមានដាបហើយប៉ុន្តែយើង limit វាយើងកំណត់វាថាយើងឲ្យវាដាបប៉ុណ្ណាអញ្ចឹងណានិយាយរួមទៅនៅក្នុងបទដ្ឋានអឺរ៉ុបភាពដាបគេ limit 2លក្ខខណ្ឌទី1គឺដាបពេលបន្ទាប់ពីសាងសង់ឲ្យភ្លាមៗណា after construction ណាអញ្ចឹងអាហ្នឹងគេ limit វាធ្វើម៉េចឲ្យវាតូចជាង L លើ500ហ្នឹងគឺជាបន្លោះល្វែងពីសសរមួយទៅសសរមួយនៃធ្នឹមណាហើយបើសិនជាមួយទៀតគឺគេកំណត់ឲ្យយើងភាពដាបហ្នឹងធ្វើម៉េចឲ្យតូចជាង L លើ200អាហ្នឹងតកតងនឹងលក្ខខណ្ឌ long term យើងការប្រើប្រាស់រយៈពេលយូរ30ឆ្នាំ50ឆ្នាំអីចឹងណាអាហ្នឹង L លើ250ហ្នឹងសម្រាប់ long term អានេះ L លើ250នេះ long term ហើយដល់ពេល L លើ500នេះមានន័យថា after construction បន្ទាប់ពីការសាងសង់ហើយភ្លាមគឺភាពដាបត្រូវ limit មិនឲ្យលើសពីប៉ុណ្ណឹងទេតាមបទដ្ឋានអឺរ៉ុប Eurocode 2ការគ្រប់គ្រងភាពដាបហ្នឹងមាន2លក្ខខណ្ឌគឺការគណនាដោយរភាពដាបឧបមាថាដាប5លីឬ10លីអញ្ចឹងគេគណនាឃើញកម្រិតតម្លៃវាប៉ុណ្ណឹងហ្មងហើយមួយទៀតការគណនាភាពដាបដែរហ្នឹងការគ្រប់គ្រងភាពដាបហ្នឹងគឺដោយមិនគណនាដោយឃើញផ្ទាល់ទេគឺមានន័យថាយកប្រវែងវា L បន្លែងបន្លោះល្វែង L ហ្នឹងចែកនឹង D នេះកម្ពស់ប្រសិទ្ធភាពធ្វើម៉េចឲ្យ L លើ D ហ្នឹងតូចជាង limit នៃបទដ្ឋានកំណត់ឲ្យណាហើយ limit ហ្នឹងមិនខ្លះឥឡូវគ្រូសុំបញ្យល់តាក់ទងនឹងតារាងតាមតារាង 7.4n នៃបទដ្ឋានអឺរ៉ុបទំព័រ128នេះគ្រូស្រង់មកអញ្ចឹងណាតាក់ទងនឹងធ្នឹមដែលមួយបន្លោះតែមានតែមួយបន្លោះឯងមានតែសតែ2ឯងអញ្ចឹងបើសិនជាបេតុងហ្នឹងមាន stress ធំក្នុងហ្នឹងកាលណាតែបេតុងមាន stress ធំមកកាត់ដែកវាត្រូវច្រើនហើយដើម្បីទប់នឹង stress ធំអញ្ចឹងណាអញ្ចឹងអានេះមកកាត់ដែកវាគឺ 1.5% ហើយនេះពេលណាដែលបេតុងមាន stress ទូចមកកាត់ដែកវាត្រឹម 0.5% ទេអញ្ចឹងពេលយើងគណនារក LD ចាក់ស្ដែងទៅគឺយើងគណនារកនេះសិនភាគរយដែកនៅក្នុងមកកាត់នឹងមួយសិនបើសិនជាភាគរយឃើញ 0.5 យើងប្រើតារាងជួរនេះបើសិនជាភាគរយឃើញ 1.5 ភាគរយគឺយើងប្រើតារាងជួរនេះហើយអានេះធ្នឹមមួយបន្លោះមានស2អញ្ចឹងណាហើយអានេះធ្នឹមវាបន្តគ្នាមានច្រើនបន្លោះតសវាមានច្រើនណាប៉ុន្តែធ្នឹមហ្នឹងគឺកំណត់ថាចំនួនលេខ18នេះ LED នេះធ្វើឲ្យតូចជាង18នេះ limit វាប៉ុណ្ណឹងឧទាហរណ៍ថាអញ្ចឹងណាអញ្ចឹងអាហ្នឹងគឺផ្ដោតទៅលើបន្លោះដែលនៅខាងគៀនទេបើអានេះធ្នឹមអានេះគឺនៅកណ្ដាលនេះធ្នឹមបន្តគ្នាធ្នឹម continuous span អញ្ចឹងទៅប៉ុន្តែផ្ដោតទៅលើបន្លោះកណ្ដាល20វាធំជាងនេះបន្តិចអញ្ចឹងណាហើយអានេះសម្រាប់ធ្នឹមឬក៏ប្លង់សេកុងស៊ុលអញ្ចឹង6អញ្ចឹងណាឥឡូវយើងមកមើលឧទាហរណ៍យើងមានធ្នឹមមួយប្រវែងបន្លោះល្វែងនេះ6ម៉ែត្រកម្ពស់ប្រសិទ្ធភាពវា400នេះអា400នេះពីផ្ទៃបេតុងខាងលើនេះមកអាសរសៃដែកនេះហ្នឹងកម្ពស់វា400ហើយអា200នេះគឺជាបន្ទាធ្នឹមនេះបន្ទាធ្នឹមប្រវែង200មីលីម៉ែត្រហើយគេឲ្យសរសៃដែកខាងក្រោមហ្នឹងពីដើម610លីអញ្ចឹងណាអញ្ចឹងយើងមកគណនារោនេះសិនដើម្បីឲ្យយើងដឹងថាយើងប្រើតារាងខាងនេះឬក៏ខាងនេះអញ្ចឹងមុននឹងគណនារោយើងត្រូវរកកន្លងផ្ទៃដែកសិន AS នេះស្មើនឹងរូបមន្ត 2D ការ៉េលើ4ណាអានេះរូបមន្តកន្លងផ្ទៃដែក 2D ការ៉េលើ4ហ្នឹងវាស្មើនឹង 3/14 គុណនឹង16ការ៉េចែក
នឹង4ចឹងណាចឹងអាហ្នឹងគុណមកស្មើនឹង200សេខាងក្រោមមកជាអៀតទូចពេកស្មើនឹង200មីលីម៉ែត្រការ៉េដោយសារកន្លែងហ្នឹងយើងជាអៀតពេកចឹងគ្រូសុំលុបយើងដឹងថាហ្នឹងកាឡាផ្ទៃដែកមកតសៃហ្នឹងគឺ200អញ្ចឹងអានេះពីដើមវា400អញ្ចឹងណាអញ្ចឹងយើងរមកយើងរហ្នឹងមកភាគរយដែកនៃមុខកាត់មួយរស្មើនឹង AS កាឡាផ្ទៃដែកចែកនឹង B គុណនឹង D ស្មើនេះរហ្នឹងស្មើនឹង AS ឲ្យយើងកណនីឃើញមិញហ្នឹង200អញ្ចឹងមិនតែវាពីដើមអញ្ចឹងយើងទៅផ្សេងមក200គុណនឹង2ចែកនឹងនេះបទាវា B នេះ B នេះបទាវានេះ200យើងដាក់200ទៀតមកគុណនឹង D ហ្នឹងគឺកម្ពស់ប្រសិទ្ធភាពនេះកម្ពស់ពីផ្ទៃខាងលើនេះមកអាក់ដែកហ្នឹងអាក់ដែកខាងក្រោមហ្នឹង400គុណនឹង400ទៀតមកអញ្ចឹងស្មើនឹង 0.5% អញ្ចឹងមានន័យថាយើងត្រូវប្រើតារាងនេះ 0.5% ហើយក្នុងយើងមានតែមួយបន្លោះទេអញ្ចឹង limit របស់យើងដើម្បីយកមកឆែកហ្នឹងគឺ20អញ្ចឹងណាអញ្ចឹងយើងកណនីមកកណនី LD មកនេះ LD នេះធ្វើម៉េចឲ្យវាទូជាង limit 20នេះអញ្ចឹងណាអញ្ចឹងអានេះ L លើ D L វានេះ6ម៉ែត្រនេះ L 6ម៉ែត្រហ្នឹងអញ្ចឹង6ម៉ែត្រយើងប្របែកជាមីលីម៉ែត្រមកវា6000អញ្ចឹងណាហើយ D វា400ចែកមកស្មើនឹង15អញ្ចឹងវាតូចជាង20ដែលយើងមើលក្នុងតារាងទៅវាតូចជាង limit ទេអញ្ចឹងមានន័យថាក្នុងដែលយើងកណនីឆែកប្រភាពដាបនេះវាសមត្ថភាពស្របតាមបទដ្ឋានអឺរ៉ុបហើយយើងអត់ចាំបាច់ទៅកណនី deflection ឃើញថាវាដាបម៉ានលីឲ្យវាច្បាស់ក៏បានដែរអញ្ចឹងណាអានេះវាចំណេញពេលសម្រាប់យើង design យើងស្រួលឆែកស្រួលអីអញ្ចឹងណាបាទការកណនីបង្ហាញរបស់ខ្ញុំទាំងអស់នេះគេហៅថា deflection check by indirect method អញ្ចឹងបើសិនជាបងប្អូនចង់បានឲ្យខ្ញុំបង្ហាញពីការឆែកភាពដាបដោយ direct method មានន័យថាការកណនីរកភាពដាបឃើញថាដាបម៉ានលីកំងសូម comment នៅខាងក្រោមវីដេអូបាទសូមអរគុណ